សួស្តីបងប្អូនទាំងអស់គ្នានេះគឺស្នប់ជើងស្នប់សក់ទឹកស្នប់ដងនេះដៃវាញាប់រឿងសក់នេះគេហៅថាក្បាលនេះហៅថាក្បាលអានេះគេហៅថាជើងនេះជើងវានេះកង់ទីកង់ទីនេះទៅយកនេះបំញាប់សក់យោវា63មីលីម៉ែត្រសម្រាប់អាចយកទៅធ្វើអីក្រៅពីស្នប់ដងទឹកនឹងទេព្រោះវាអត់មានកែងអត់មានតំណអីតកើតខ្ញុំទៅដាក់ដណ្ដងទឹកមុខគាត់នេះដងទីនេះដងទីនេះដងទីសំណនេះអ្នកចេះសំណហ្នឹងហ្នឹងគេហៅថាកាបណៃរត់ទីកាបណៃខ្មែរហៅថាទីដែកទីដែកនេះមកគ្រឿងដងទាំងមូលហើយ brand របស់វាគឺ brand មួយចាយនៅមាន logo ចេះគ្រប់កន្លែងកន្លែងណាក៏មានវាយដែរលើទៅយោលើអីហ្នឹងមានទាំងអស់ brand ចាយហើយក្បាលនោះដូចចប់ហើយស្រាច់មកចាយចាយអីដោះស្ព្រាលនេះមានម៉ាក់គេវាយទៅនេះគ្រប់នេះយើងចប់ចិត្តហើយម៉ាក់ចាយ។